ជំរាបសួរលោកគ្រូពឹងសេរីអ្នកគ្រូលោកគ្រូអ្នកទីគោរពខ្ញុំបាទច័ន្ទបញ្ញាឧត្តមរៀនថ្នាក់ទី3កនៃសាលាអន្តរជាតិ Skyline ថាហាតខ្លាគ្រូបង្ហាត់បង្រៀនខ្ញុំគឺជួនសៃម៉ាត់ថ្ងៃនេះខ្ញុំមានសេចក្តីរីករាយណាស់ដែលបានលើកចំណងជើងមេរៀនមួយមានចំណងជើងថាអតិពលនៃគ្រឿងស្រវឹងឯអ្នកប្រមឹងប្រមកនផឹងធ្វើភឿននឹងមេងចំដីច្រើនតឹងស្រវឹងវងវិញចំហកអួតអេងមិនចេះក្រសត់អួតទាំងបំពេញផឹងមួយថ្ងៃលុយមានផឹងមួយថ្ងៃលុយអត់ឯងចេះតែកិនជឿនចេះតែកត់ផឹកដល់កំណន់យកខ្សែបនចាំសល់ស្នោមួយពីវាគោស្នោស៊ីមិនកាត់ខាច់កម្មផឹកជ្រុំហត់បត់អត់បាយរបស់ឆ្នាំអស់ខ្សែបញ្ចាំបញ្ចាំកូនទៀតសូមអរគុណ។